បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញពីរបៀបសិតកៅអីបាទបាទមុនដំបូងយើងបើកសោឡើងសិនមកបាទកាច់ឲ្យចេញរបៀបហ្នឹងបន្ទាប់មកយើងសេរីកៅអីតាមដែលយើងចង់បានបាទឧទាហរណ៍ថាយើងចង់ដាក់ឲ្យដេកដេកនេះបាទដេកចេះ បន្ទាប់មកយើងចង់សេតវាដាក់លេខ1កបាលេខ2កបាលបាទយើងចុចពាក្យសេតនេះឲ្យជាប់បន្ទាប់មកយើងចុចលេខ2ពេលដែលវាលីសូប៊ីបនឹងបានន័យថាវាសេតអូខេហើយអញ្ចឹងឥឡូវខ្ញុំសេរីកៅអីឲ្យឈរវិញបាទឥឡូវនេះមានគេសេរីឲ្យវាខូចត្រង់ទ្រាយយើងសេតហើយ អញ្ចឹងឥឡូវហ្នឹងយើងចុចឲ្យវាទៅដើមវិញនឹងចុចលេខ2បាទនេះសូមមើលទាំងអស់គ្នាវានឹងសិតទៅអ្វីដែលយើងបានសេរីវិញបាទសូមអរគុណ